ទស្សនវិកជនជាទីមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិវិញម្ដងពាក់ព័ន្ធទៅនឹងការប្រកួតដណ្ដើមកៅអីមួយលេងនៅលីគកំពូលអង់គ្លេសព្រីមៀរលីកក្នុងនោះគឺជាការជួបគ្នារវាងក្រុម Fulham ប៉ះក្រុម Brentford ហើយការប្រកួតនេះក៏មានរង្វាន់ទឹកប្រាក់ចំនួន160លានផោនផងដែរក្រុមបាល់ទាត់ Fulham ដែលធ្លាប់ប្រកួតចាញ់ក្រុម Brentford កាលពីខែមិថុនាឆ្នាំ2020ដែលជាការជួបគ្នាចុងក្រោយនៃកីឡាឋាន Craven Cottage នឹងត្រូវប៉ះគ្នាម្ដងទៀតនៅថ្ងៃអង្គារនេះដើម្បីប្រជែងយកកៅអីមួយទៅលេងនៅក្របខ័ណ្ឌកំពូលអង់គ្លេសព្រីមលីករដូវកាលក្រោយវាជាលើកដំបូងក្នុងរយៈពេល73ឆ្នាំសម្រាប់ក្រុម Brentford ក្នុងការវិលត្រឡប់ទៅក្របខ័ណ្ឌទី1ប្រសិនបើអាចផ្ដួលក្រុម Fulham ជាមួយរង្វាន់អមដែលមានទឹកប្រាក់160លានផោនក្នុងដំណើរការនោះផងដែរការប្រកួតវគ្គជម្រុះជុំផ្ដាច់ព្រាត់នៅ Championship ដែលនឹងធ្វើឡើងនៅកីឡាឋានជាតិអង់គ្លេស Wembley ត្រូវបានគេហៅថាជាការប្រកួតដែលមានជាងគេបំផុតក្នុងបាល់ទាត់អាចនឹងមានតម្លៃ130លានផោនដល់ក្រុម Fulham និងប្រហែល160លានផោនដល់ក្រុម Brentford ក្នុងរយៈពេល3ឆ្នាំខាងមុខក្រុម Brentford បានបញ្ចប់ក្នុងចំណាត់ថ្នាក់លេខ3ក្នុងតារាងនៅ Championship នៅពីក្រោមក្រុម Fulham ដោយរកបានគ្រាប់បាល់និងឈ្នះទាំងពីរប្រកួតទៅលើគូប្រជែងនារាត្រីនេះផងដែរប្រសិនបើពួកគេបរាជ័យក្នុងការប្រកួតនេះនោះក្រុមដែលមានរហស្សនាមសត្វខ្មុំនឹងត្រូវរួមក្នុងការប្រកួតបើកឆាកដែលមិនទទួលបានជោគជ័យនៅក្នុងបាល់ទាត់លីកអង់គ្លេសច្រើនជាងក្លឹបដទៃទៀតជាមួយនឹងការប៉ុនប៉ងលើកទី9មិនបានសម្រេច